ថ្ងៃនេះថ្ងៃអាទិត្យទី26ខែ4 2026ព្រឹកមិញហ្នឹងបើកភ្នែកឡើងបើកទ្វារអឺអាលឹមសិចសិចតិចតិចខ្ញុំស្មានតែភ្លៀងខ្លាំងខំជិះម៉ូតូទៅមើលចកាថាកែលោបានរួចសោចទឹកហើយកុំឲ្យពិបាកយើងសោចទឹករាល់ថ្ងៃអញ្ចឹងណា ចាប់ដល់ពេលមកមើលចកាមកមើលនៅដីចកាហ្នឹងម៉ែហើយបងប្អូនអើយស្ងួតឲ្យចេះកុំឲ្យតែមានសែមដីឲ្យมันតិចនេះខ្ញុំដើរទៅមើលចកាទៅខ្ញុំបរិយាយខុសត្រូវយ៉ាងណាសូមអភ័យទោសផងបងប្អូនព្រោះខ្ញុំមិនសូវជាអ្នកចេះអត្ថាធិប្បាយប្រហែលទេបងប្អូននិយាយល្អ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 ទេអញ្ចឹងសូមអភ័យទោសទុកជាមុនខ្ញុំមកមើលចកាហ្នឹងថាគីឡូវាបាន រួចបើយើងសូចទឹកវាអញ្ចឹងឥឡូវមានបានសូចមានបានរួចណានៅតែសូចទឹករាល់ថ្ងៃក្តៅខ្លាំងពេកអឺនេះក្រៀមចេញផ្កាទៀបមកក្រៀមយកហ្មងបងប្អូនមានផ្លែមួយមួយនោះវាមិនផ្លែច្រើនដូចឆ្នាំទៅឆ្នាំទៅមួយអីទេក្នុងផ្លែច្រើនឆ្នាំហ្នឹងផ្លែតិចទេដោយសារចេញផ្កាមកវាក្រៀមងាប់ហ្មងក្រៀមជ្រុះវាអត់សូវផ្លែទេមកពីក្តៅខ្លាំងពេកឥឡូវខ្ញុំកំពុងដើរពិនិត្យមើលចកាខ្ញុំខ្ញុំដាំមានគ្រប់សពបងប្អូនមានទាំងនេះក្រូចទៀបបាងដាំក្រូចទៀបបាងតិចទៅដាំដើមស្វាយបន្តិចទៅដាំដើមខ្នោតិចទៅតរេនតិចទៅដាំដើមបើបន្តិចទៅមួយមុខមួយដើមមួយមុខមួយដើមពីរដើមមួយមុខមួយដើមពីរដើមហ្នឹងបងប្អូននេះនេះដើមបើខ្ញុំដាំប្រហែលឆ្នាំហើយអត់ទាន់ផ្លែទេឆ្នាំហ្នឹងចេញផ្កាប៉ុន្តែផ្កាជ្រុះទៅវិញហើយនេះក្រូចពោធិ៍សាត់ចេញផ្លែចេញផ្កាដែរប៉ុន្តែជ្រុះទៅវិញអស់ហើយអត់មាននៅទេឆ្នាំនេះអត់មានផ្លែទេចាំមើលឆ្នាំក្រោយមើលហើយនេះខ្នោខ្នោបានផ្លែ2ខ្នោសាច់ការ៉ុតផ្លែ2ហ្នឹងដូចនេះចឹងដូចទឹកដោះទឹកដោះគោចឹងបងប្អូនវាមកមកគូមនឹមដូចទឹកដោះគោចឹងអាហ្នឹងខ្ញុំហៅខ្នោញីទៅចុះខ្ញុំខ្ញុំនិយាយលេងបងប្អូនណាកុំប្រកែប្រកាន់អីខ្នោហ្នឹងវាមានផ្លែ12ដើមប្រប៉ិនកដៃរួចចេញផ្លែមកហើយវាដាំបាន2ឆ្នាំ3ឆ្នាំហើយនេះខ្ញុំដាក់លហាសនាមវាខ្នោឈ្មោលបើបានខ្ញុំថាខ្នោឈ្មោលមកវាវាមានផ្លែតែមួយខ្ញុំនិយាយលេងទេបងប្អូនអើយនិយាយឲ្យតែបានបងប្អូនសើចលេងទៅទេតាមពិតអាហ្នឹងវាមានវាផ្លែមកមួយអានោះផ្លែពីរអញ្ចឹងណាបើចាំមើលខ្ញុំនាំបងប្អូនទៅទៅមើលដើមតរេនខ្ញុំតរេនខ្ញុំដាំបានអឺមួយដើមដាំបានមួយដើមដែរបានប៉ុណ្្នេះនេះដឹងផ្លែផ្លែបងប្អូនអើយខ្ញុំចិត្តដាក់ដាំលេងទៅទេខ្ញុំដាំទៀបបន្តិចទៅខ្នោបន្តិចទៅតរេនបន្តិចទៅសៅម៉ៅបន្តិចទៅដើមខុតមួយដើមទៅដើមខុតដាំអត់កើតទេបងប្អូនដីហ្នឹងនេះគេនេះដាំប្រហែលឆ្នាំហ្នឹងតាំងពីមកស្គរដើមសៅម៉ៅមកនេះសៅម៉ៅគេដើមប៉ុណ្ណាណីវាដើមប៉ុណ្ណឹងវាដូចលូតលាស់ទៅអត់រួចអត់មិនវាហើយជំមើខ្ញុំប្រាប់អឺទៅខ្ញុំទៅមើលដើមសៅម៉ៅប្រាប់ឲ្យបងប្អូនមើលសៅម៉ៅនេះសៅម៉ៅដាំមកស្គរដើមមកខុតដែរដើមប៉ុណ្ណកម្ពស់ណាកម្ពស់ណីនោះពូផុតក្បាលខ្ញុំទៀតដើមសៅម៉ៅបងបងប្អូនឲ្យមើលវាខុសគ្នាអញ្ចឹងចាំបានថាដីយើងដាក់ដាំដើមខុតអត់កើតទេព្រោះដើមសៅម៉ៅបានដើមសៅម៉ៅដើមតរេនអីបាត់ជាកើតអត់អីទេដើមទៀបអីចឹងវីដេអូទីបញ្ចប់មានតែប៉ុណ្្នឹងទេខុសឆ្គងខុសត្រូវយ៉ាងណាសូមបងប្អូនអភ័យទោសខ្ញុំផងព្រោះខ្ញុំបរិយាយទៅវាមិនបានពោះក្បាយត្រូវអក្ខរាវិរុទ្ធ100%ទេសូមជម្រាបលាបងប្អូន bye bye.